ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំអសទក្រៃលៀងសេដាថ្ងៃនេះដែរនឹងខ្ញុំសូមធ្វើបົດបង្ហាញអំពីផលិតផល Nutrient VG ដែលជាផលិតផលរបស់ខេត្តកំពេញមិថេញនេះជាអ្វីដែលខ្ញុំត្រូវបង្ហាញថ្ងៃនេះអ្វីទៅជាបញ្ហាទុលិមូកមើលហេតុអីខ្លះធ្វើមានបញ្ហាទុលិមូករោគសញ្ញាទុលិមូកការគ្រប់គ្រងនិងការការពារបញ្ហាទុលិមូកផលិតផល Nutrient VG ព័ត៌មានលម្អិតពីផលិតផល Nutrient VG នៅទី Homisec អញ្ចឹងជួបពួកទាំងអស់គ្នាអ្វីទៅជាបញ្ហាទុលិមូក ការទល់លិមួកហ្នឹងគឺកើតឡើងពាក់ទោជាមួយនឹងចលនារបស់ពោះវៀនມັນធ្វើល្អធ្វើឲ្យយើងពិបាកក្នុងការបាត់ជើងហើយវាកើតឡើងដោយសារតែការផ្លាស់ប្ដូររបបអាហារឬក៏ការទទួលទានអាហារដែលមានជាតិ fiber ហ្នឹងมันបានប្រក្រត process បីយើងជួបមានอาการបញ្ហាទល់លិមួកនេះលើសពី3សប្តាហ៍ណារួមជាមួយនឹងលិមួកមានឈាមនិងមានอาการឈឺចាប់ខ្លាំងគឺយើងត្រូវតែជួបជាមួយនឹងគ្រូពេទ្យដើម្បីរកដោះស្រាយ អញ្ចឹងយើងមើលទាំងអស់គ្នាថាតើមូលហេតុអីខ្លះធ្វើឲ្យក្រពះមានបញ្ហាទល់លាមកទីមួយគឺការទទួលទានអាហារដែលមានជាតិ fiber ហ្នឹងมันបានគ្រប់គ្រាន់ឬជាបន្លែផ្លែឈើការញ៉ាំទឹកហ្នឹងมันបានគ្រប់គ្រាន់មានអារម្មណ៍ថាមានសម្ពាធឬក៏មានការរំខាននៅពេលដែលគាត់បត់ជើងមានការប្រួយបរំឬក៏ភ័យខ្លាចក្នុងការធ្វើអ வை មួយឧទាហរណ៍ដូចជាការទៅសាលារៀន លុះទៀតនៅសិល្ប៍កូនរបស់អ្នកមានអក្សរឈឺបាត់ជើងហើយក៏អត់ទៅបាត់ជើងគាត់ຕົកនេះក៏ជាមូលហេតុធ្វើឲ្យមានបញ្ហាទុលាមុកផងដែរអញ្ចឹងយើងមើលថាតើមានរោគសញ្ញាឯខ្លះសម្រាប់កុមារនៅពេលដែលគាត់មានអក្សរទុលាមុករោគសញ្ញាមានដូចជាទីមួយការបាត់ជើងរបស់គាត់ហ្នឹងយ៉ាងច្រើន3ដងក្នុងមួយសប្តាហ៍ភលមុកមានលក្ខណៈរឹងហើយធំ នៅពេលបាត់ជើងធ្លាក់មកនោះមានសម្ឋានជាដុំតូចតូចហើយជួយចាប់កំឡុងពេលបាត់ជើងនិមុខអាចលាយជាមួយនឹងឈាមមួយទៀតធ្វើឲ្យកុមារនឹងបាត់បង់ចំណងអាហារឬក៏មានបញ្ហាឈឺក្រពះប៉ុន្តែបើសិនបើគាត់បាត់បន្តទៅពីគាត់បាត់ជើងហើយអាការៈទាំងអស់នោះនឹងធ្វើស្បាយឡើងវិញអញ្ចឹងដើម្បីគ្រប់គ្រងនឹងការ ពីកុំឲ្យបញ្ហាទល់លាមកនឹងកើតមានឡើងគឺយើងឲ្យកុមារហ្នឹងបរិភពអាហារដែលមានជាតិ fiber ពោះដើម្បីជួយសម្រួតចលនារបស់ពោះវៀននិងជួយឲ្យលាមកទន់មួយទៀតសាជាតិតឹកទឹកហ្នឹងក៏ជាសាធិសំខាន់ប្រហាប្រហាទៅនឹង fiber ដែរគឺវាជួយបំពេញជាតិទឹកនៅក្នុងពោះវៀនហ្នឹងឲ្យបានកម្រន់ មានទីដំណើរការធ្វើលំហាត់ប្រាណអញ្ចឹងចំពោះប្រមាណនៅពេលដែលគាត់ធ្វើលំហាត់ប្រាណហ្នឹងក៏មកជាក់ថ្នាក់បន្ថយសម្រាប់ជួយឲ្យពោះវិញនឹងមានសុខភាពល្អនិងចលនារបស់ប្រព័ន្ធរំលាយអាហ្នឹងតាំងតើល្អអ្វីដែលតាំងតើពិសេសហែមទៀតគឺអាហារបំពេញបន្ថែមគឺដូចជាប្រភេទ probiotic គឺជាប្រភេទបាក់តេរីល្អដែលមាននៅក្នុងពោះវិញស្រាប់គឺជួយ អបូវេណមានសុខភាពល្អហើយជួយគ្រប់គ្រងរោគសញ្ញាទុលិមូសនិងបញ្ហារាកផងដែរអវយវ័យកាន់តែពិសេសថែមទៀតខាងក្រុមហ៊ុនខ្ញុំបានណំចោលនៅផលិតផលម្យ៉ាងមានឈ្មោះថាណូទិជែន VG គឺជាអាសរបំពេញសម្រាប់កុមារជួយឲ្យជួយកុមារពីបញ្ហាទុលិមូសនិងមានវិបត្តិរំលាយអាហារណូទិជែន VG គឺមានផ្សំពីបន្លែ7មុខរួមជាមួយនឹងវីតាមីន13មុខនិងសាធារណី2មុខ ក្នុងមួយស្លាប់ព្រាបាយនៃ NutriGen VG ស្មើនឹងបម្លែងកន្លះគីឡូចំពោះកម្រិតនឹងរបៀបប្រើប្រាស់ NutriGen VG សម្រាប់កុមារពី12ខែឡើងតទៅគឺញ៉ាំ10មីលីលីត្រជារៀងរាល់ថ្ងៃអញ្ចឹងយើងមើលអត្ថប្រយោជន៍បម្លែងដែលមាននៅក្នុង NutriGen VG ទាំងអស់គ្នាទីមួយគឺស្ពៃក្តោបស្ពៃក្តោបនោះគឺមានអត្ថប្រយោជន៍ការពារការទល់លាមੂតាមបន្ថយហានិភ័យជំងឺឆ្អឹងឆ្អឹងនិងជួយឲ្យភ្នែកនោះមានសុខភាពល្អ អាចតើជួយសំរួលដល់ទូលទីថ្លើមប្រព័ន្ធប្រដាប់រំលាយអាហារនិងកាត់បន្ថយជំងឺបេះដូងប្រគូលីកាត់បន្ថយហានិភ័យជំងឺមហារីកប្រឆាំងអាល្យាស៊ីនិងជួយដល់ចាក់ខົບវិញ្ញាណនិងបង្កើនប្រព័ន្ធការពារគួឆាយជាប្រភេទនៃវីតាមីនប្រឆាំងនឹងជំងឺមហារីកនិងជំងឺបេះដូងស្ពីណេតកាត់បន្ថយភាពធាត់ជំងឺបេះដូងនិងសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែឈូរីកាត់បន្ថយការដកកបាពោះប្រឆាំងនឹងជំងឺមហារីក ការ៉ុតជួយផ្នែកប្រឆាំងអុកស៊ីតកម្មនិងជួយដល់សុខភាព mu ាត់ធ្មេញ Take home message បញ្ហាទុលកម្មគឺកើតឡើងដោយសារតែការពិបាកក្នុងការបត់ជើងហើយមានอาการជាចាំមូលហេតុចម្បងគឺតពតងជាមួយនឹងការទទួលទានអាហារដែលមានជាតិទឹកនិង fiber នោះมันបានគ្រប់គ្រាន់ nutrition VG គឺជាជំងឺល្អសម្រាប់កុមារដែលមានอาการទុលកម្មជាញឹកញាប់និងមានវិបត្តិរំលាយអាហារ Nutrition BC គឺជាប្រផលរបស់ប្រទេសអង់គ្លេសដែលមានប្រសិទ្ធភាពនិងគុណភាពខ្ពស់ការធ្វើបតបង្ហាញរបស់នាងខ្ញុំត្រូវបានបញ្ចាក់ប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានសំណួរអាចឆាសួរក្នុងផេក Bona Vidia Cambodia ឬក៏ទម្លាក់ធ្នោមកកាន់លេខ017933តាម274សូមអរគុណសូមជម្រាបលា